យើងមើលចំណុចទី3គឺយើងនិយាយពីចិត្តសាស្រ្តដឹកជំទុញយើងនិយាយពីចិត្តសាស្រ្តដឹកជំទុញបាទតម្រូវការអតិថិជនដែលយើងហៅថា customer requirement បាទគឺយើងនិយាយសម្ដៅទៅដល់ចង្វាក់គុតគង្គទៅត້ອງទៅនឹងចលនាបន្តបាទចលនាបន្តនិងប្រសិទ្ធភាពរបស់ផលិតផលពីអ្នកលក់ទំនិញ ទៅឧសាកហើយនឹងជាចុងក្រោយទៅដល់អតេតិជនបាទដូច្នេះការដឹកជញ្ជូនត្រូវឆ្លោះវញ្ចាំងនិងជួបសក្តីត្រូវការរបបអតេតិជនការដឹកជញ្ជូនតាន់ពេលវេលាដែលយើងហៅថា timely movement of shipment អតេតិជនទាំង lain ត្រូវការដឹកជញ្ជូនត្រូវការការដឹកជញ្ជូនរបស់ពួកគេ ត ka. ្រូវបានគេផ្ដលឲ្យតាមតែពួកគេត្រូវការឬតាមការបតិឆ័យត្រូវការកម្មវិធីទឹកជីជូនអាចផ្ដលការពេញចិត្តដល់អតិតាផ្ដលការពេញដល់ចិត្តអតិតិជនឬក៏ការបំពេញចិត្តអតិតិជនហើយនឹងផ្ដលការប្រកួតប្រជែងការជ្រើសរើសមជ្ឈបាយបាទ កត្តាការចិះរើសរមជ្ឈបាយដឹកជញ្ជួនហ្នឹងគឺជាការគិតពិចារណាដ៏សំខាន់មួយពេលឆ្លងកាត់ត្រូវបានគេគិតពិចារណានៅពេលធ្វើកិច្ចការនោះទី2 session ទី3នេះខ្ញុំនឹងលើកយកពី7ដែលយើងនិយាយពីកតាប៉ប៉លដល់ការសម្រេចចិត្តរបស់អ្នកបញ្ជូនអេវ៉ាន់បាទកតាប៉ប៉លដល់ការសម្រេចចិត្តរបស់ អ្នកបញ្ជូនអីវ៉ាន់ហ្នឹងគឺមានដូចខាងក្រោមឬក៏របស់បញ្ជូនរបស់អ្នកបញ្ជូនហ្នឹងណាអញ្ចឹងទី1គឺយើងនិយាយពីការចំណាយដឹកជញ្ជូនចំណាយដឹកជញ្ជូននេះគឺចំណាយសរុបបងឲ្យក្រុមហ៊ុនដឹកជញ្ជូនសម្រាប់ដឹកជញ្ជូនផលិតផលឲ្យអតិថិជនបាទនិងយើងនិយាយពីការចំណាយដឹកជញ្ជូន ចំណាយសននិធិបាទការចំណាយរបស់ការកันកាប់សននិធិហើយវាកើតឡើងដោយបណ្ដាញចង្វាក់គុដ្ឋគុំរបស់អ្នកបញ្ជូនអៃវ៉ាន់បាទចំណាយមធ្យបាយចំណាយមធ្យបាយនេះគឺការចំណាយរបស់មធ្យបាយផ្សេងៗបាទបណ្ដាញចង្វាក់គុដ្ឋគុំរបស់អ្នកបញ្ជូនអៃវ៉ាន់ បាទនឹងយើងនិយាយពីកត្តាបបល់ដល់ការសម្រេចចិត្តរបស់អ្នកបញ្ជូនអីវ៉ាន់អញ្ចឹងនៅក្នុង슬라이ด์ដែលខ្ញុំក comp តដាក់តាំងបង្ហាញឲ្យបងប្អូនមើលនេះគឺយើងមាន3ចំណុចតូចណា3ចំណុចតូចដែលយើងលើកយកពីការចំណាយដឹកចញ្ជូនចំណាយសនិធិចំណាយមធ្យោបាយគឺមាន3ហ្នឹងណាបាទឥឡូវយើងថែម ប៉ុន្មានទៀតបាទយើងថែមពីរទៀតយើងថែមចំណាយដំណើរការហើយនឹងចំណាយកម្រិតសេវាកម្មអញ្ចឹងនៅក្នុងបាទនៅក្នុងចំណាយដំណើរការដែលយើងហៅថាការចំណាយរបស់ការផ្ទុកឬការមិនផ្ទុកបញ្ជាហើយនឹងការចំណាយដំណើរការតកតងជាមួយនឹងការដឹកចិនជូនចំណាយកម្រិតសេវាកម្ម ការចំណាយនៃលັດតិភាពមិនអាចជួបការបដញ្ញាចិត្តចែកចាយការចំណាយនេះត្រូវបានគេរីកគិតពិចារណានៅក្នុងការសម្រេចចិត្តយុទ្ធសាស្ត្រការធ្វើផែនការហើយនឹងការប្រតិបត្តិការនិងប្រតិបត្តិការបាទអញ្ចឹងបងប្អូនបានជ្រាបហើយថាអឺចំណុចទី5ដែលយើងលើកយកពី កត្ត really like ាប៉ះពាល់ដល់ការសម្រេចចិត្តដឹកចិញ្ចូននេះគឺមានទាំងអស់ពីរចំណុចបាទមានពីរចំណុចដែលយើងលើកយកពីរបាទកត្តាដែរគេថាមានផលប៉ះពាល់អីខ្លះបងប្អូនបានជ្រាបហើយណាមានថាវីដេអូទាំងពីរតែញែកហ្នឹងឯងលើកឡើងពីកត្តាប៉ះពាល់ដល់ការសម្រេចចិត្តដឹកចិញ្ចូនប៊ិនចមាក់ហ្នឹងគឺមិនដាក់ឲ្យរៀនទេ បាទវាបើយើងន so ិយាយថាការពីមុនហ្នឹងវាល្អវាត្រឹមត្រូវព្រោះយើងជឿយើងនិយាយថាការរៀនសូត្រពីក្រុមហ៊ុនដតៃប៉ុន្តែមកដល់បច្ចុប្បន្ននេះយើងមិនអាចទេយើងមិនអាចគេថាការរៀនសូត្រហ្នឹងវាមានកម្រិតហើយពេលខ្លះយើងមិនអាចចូលមកអនុវត្តនឹងឲ្យបានជោគជ័យដូចគេអញ្ចឹងហើយមានការប្រែប្រួលមុខបច្ចុប្បន្នខ្លះដែរកន្លែងបែនបែនច្បាក់ហ្នឹងបាទបាទសម្រាប់បងប្អូនខ្លះដែលមិន ចោតថាឬក៏បងប្អូនខ្លះកខានมันបានចូលមកសិក្សានៅក្នុងសัปดาห์ទី1សัปดาห์ទី1ថ្ងៃសៅរ៍ថ្ងៃអាទិត្យជាពិសេសគឺថ្ងៃអាទិត្យនឹងដូច្នេះខ្ញុំសូមលើកយកពីកាតព្វកិច្ចទី1យើងនិយាយពីសក្តិផ្ដើមដោយលើកយកកាតព្វកិច្ចគឺជាសមាសធាតុដ៏សំខាន់មួយរបស់ភពភីបាទរបស់ភពភីដែលយើងហៅថាឡូជីស្ទិក បាទ logistics ហើយព័ត៌មានដែលមានទូននីតិយ៉ាងសំខាន់មួយបាទនៅក្នុងការគ្រប់ក្រងការសម្រេចចិត្តទាំងអស់បាទរបបអង្គភាពធុរកិច្ចមួយបាទពីការសម្រេចចិត្តយុទ្ធសាស្ត្រទៅការធ្វើប្រតិបត្តិការជារៀងរាល់ថ្ងៃបាទពីមួយថ្ងៃទៅមួយថ្ងៃការសម្រេចចិត្តគ្រប់ក្រង អាចទៅលើការតែចិនជូនគឺវិធីសាស្ត្រ just in time បាទសម្រាប់អ្នកចូលរួមនៅក្នុងការសម្រេចចិត្តដឹកចិនជូនបាទយើងពីនិតមើលមើលតាយើងមានអីខ្លះណាបាទអញ្ចឹងបងប្អូនបានឃើញខ្លះខ្លះហើយបាទយីមិនចាំបាច់គិតអីច្រើនថាមានអ្នកបញ្ជូនអីវ៉ាន់ដែលយើងហៅថា shipper ហើយអ្នកទទួលបញ្ញាបាទមានអ្នកទទួលបញ្ញា មានក្រុមហ៊ុនដឹកជួនមានរដ្ឋបិบาลបាទមានសាធារណជនបាទអញ្ចឹងខ្ញុំនឹងលើកយកអំពីចំណុចនោះយកมาធ្វើការចែករំលែកដែលមាន2 slide ចែករំលែកដល់បងប្អូនយើងនៅក្នុង session ទី2ព្រឹកនេះបាទទី1គឺយើងលើកយកពីអ្នកបញ្ជូនឯវ៉ាន់ បាទភិក្ខុដែរទៀមទីចលនារបស់ផលិតផលរវាងចំណុច2នៅក្នុងចង្វាក់គ ुट គុំកៅថាអ្នកបញ្ជូនអៃវ៉ាន់បងប្អូនមើលពីគោលបំណងរបស់អ្នកបញ្ជូនអៃវ៉ាន់គឺដើម្បីបំពេញបញ្ជាគេថាបំពេញបញ្ជាហ្នឹងគឺការបញ្ជាទិញរបស់អតិថិជនហ្នឹងហើយគឺដើម្បីបំពេញបញ្ជារបស់អតិថិជន ហើយជាមួយនឹងការទទួលខុសត្រូវប៉ុន្តែមានការចំណាយអបបបរិមាចំណាយអបបបរិមាអ្នកទទួលបញ្ញាអ្នកទទួលបញ្ញាហ្នឹងគឺមានគួរបំណងទទួលទំនិញដែលមានការចំណាយទៀតហើយហ្នឹងការទទួលខុសត្រូវខ្ពស់បើយើងនិយាយពីក្រុមហ៊ុនដឹកជញ្ជូនបាទគឺជាភាកីដែលធ្វើចលនា ឬដឹកជញ្ជូនផលិតផលជាមួយគោលបំណងមួយនៃការធ្វើអតិបរិមាកម្មចំនួននៅពេលដែលមានការចំណាយទ iep បំផុតបាទជាមួយគោលបំណងមួយនៃការធ្វើអតិបរិមាកម្មចំនួននៅពេលដែលមានការចំណាយទ iep បំផុត បាទនឹងយើងនិយាយពី3ចំណុចនៅក្នុង슬라이ដែលយើងលើកយកពីអ្នកចូលរួមនៅក្នុងការសម្រេចចិត្តដឹកជញ្ជូនបាទអញ្ចឹងខ្ញុំសូមតចូលដល់2ពីចំណុចនៅក្នុងអ្នកចូលរួមនៅក្នុងការសម្រេចចិត្តនឹងជាបន្តទៀតដោយលើកយកពីបាទរដ្ឋាភិបាលរដ្ឋាភិបាលនឹងគឺមានកម្រិតផលប្រយោជន៍ខ្ពស់មួយនៅក្នុងប្រតិបត្តិការព្រោះ បតីធានដឹកជញ្ជូនមានប្រសិទ្ធភាពហើយនិងស្ថិរភាពបាទគឺជាការចាំបាច់ណាស់ដើម្បីត្រូលត្រង់កំណើនសេដ្ឋកិច្ចហើយដូចនេះក្រុមហ៊ុនដឹកជញ្ជូនបាទត្រូវតែផ្ដោតឲ្យសេវាកម្មប្រកួតប្រជែងទាំងឡាយនៅពេលធ្វើប្រតិបត្តិការរោគចំណូលបើយើងនិយាយពីសាធារណជន គឺជឿកំណត់ចុងក្រោយរបស់ការដឹកជញ្ជូនបាសាធារណជនគឺថ្លៃឈ្នួលដឹកតំនិញសមហេតុសផលបាទហើយការបារម្ភរបស់ពួកគេគឺតាកតឹងទៅនឹងការចំណាយតាកតឹងទៅនឹងការចំណាយតាកតឹងទៅនឹងប្រសិទ្ធភាពបាទក៏ដូចជាសវត្ថិភាពហើយនឹងបរិស្ថានស្តង់ដាបាទខ្ញុំក្រានម ਿਲ ឹកហើយក្រានរឹកទៀតគឺថាសូមឲ្យបងប្អូន ប្រ on ឹងប្រែងសិក្សាពីព្រោះយើងសិក្សាតាមអនឡាញនេះមានបងប្អូនខ្លះក៏តោងត ਾਇ អំពីការលំបាកក្នុងការពិបាកយល់ហើយខ្ញុំក៏គិតឃើញពីចំណុចនេះដែរប៉ុន្តែទោះជាយ៉ាងណាក៏ដោយបងប្អូនត្រូវតែខិតខំប្រឹងប្រែងហើយដែលមានខ្ញុំនៅក្នុងឆាកអនឡាញដោយនៅតែគេថារូងចាំផ្ដាល់ជាចំណោយមតិយោបល់ បោកទាំងការចាយរំលែកនិងបងរៀនដល់បងប្អូនយើងបាទសូមឲ្យបងប្អូននៅតែបន្តគិតថាបងប្អូននៅក្នុងឆាអនឡាញហើយជម្រើសដែលបងប្អូនចាំបាច់គឺគ្មានអីក្រៅពីការមើលវីដេអូនិងស្ដាប់សំឡេងរបស់ខ្ញុំគុំរំពឹងទៅលើការដែលខ្ញុំចែកស្លាយឲ្យបងប្អូនយើងណាគឺត្រូវតែមានស្មារតីពាក់រលឹក បាទបងប្អូនខ្លះអត់ទេគឺថាចូលទៅតែ comment ឈ្មោះចូលទៅស្រោវត្តមានហើយក៏ចេញទៅវិញបាទពេលខ្លះខ្ញុំក៏ពិបាកក្នុងការពន្យល់ប្រាប់ដល់បងប្អូនយើងថាអាយុដែលបងប្អូនគួរធ្វើអាយុដែលបងប្អូននឹងគួរធ្វើតែស្អាតតែបងប្អូនទាំងអស់គ្នាក៏ជាបញ្ញវន្តហើយមានអាយុអ្នកខ្លះគួរមានអាយុច្រើនជាងខ្ញុំអ្នកខ្លះក៏សកលខ្ញុំបាទអ្នកខ្លះក៏តិចជាងខ្ញុំ អីគោរពបងប្អូនដែលយើងបាទនិយាយពីជំពូក3នេះគឺនិយាយពីការតស៊ូជិញ្ជូនដូចដែលបងប្អូនបានជ្រាបរួចមកហើយពីវីដេអូដើមដើមនៃជំពូក3បាទនៅក្នុងនឹងដោយបងប្អូនក៏គេថាខមមិននៅឈ្មោះបាទខមមិននៅឈ្មោះ បាទបងប្អូនដើម្បីឲ្យខ្ញុំបានដឹងថាតើមានបងប្អូនប៉ុន្មានអ្នកដែលកំពុងតាមមានវត្តមាននៅក្នុងឆាណែលអនឡាញជាមួយខ្ញុំបាទសូមខមមិនឈ្មោះឬក៏រូបអីមួយម្នាក់មួយម្នាក់មួយមកបាទបាទខមមិនម្នាក់មួយម្នាក់មួយមកហើយលើកយកពីអឺកត្តាប៉ះពាល់ដល់ការសម្រេចចិត្តដឹកជញ្ជូនបាទនឹងជាចំណុចទី5ហើយសរុបមកដល់ពេលនេះ ត្រង់ចំពុះ3គឺបងប្អូនបានសិក្សាពីសិក្តីផ្ដើមបាទទី1សិក្សាពីសិក្តីផ្ដើមទី2បានសិក្សាពីគោលបំណងបាទទី3ដែលយើងអឺសិក្សាទៅដល់បាទការដឹកជញ្ជូនមានន័យថាយើងសិក្សាអីបាទទៅដល់មជ្ឈបាយនៃការដឹកជញ្ជូនយើងសិក្សាពីយុទ្ធសាស្ត្រក្នុងការដឹកជញ្ជូនបាទ ឬក៏អាចនិយាយបានថាសក្តិផ្តើមគោលបំណងបាទយុទ្ធសាស្ត្របាទយុទ្ធសាស្ត្រអ្នកដែលចូលរួមការធ្វើស្រាវជ្រាវចិត្តធ្វើសក្តិស្រាវជ្រាវចិត្តនៅក្នុងការដឹកជញ្ជូនហើយនឹងទី5គឺកតាប៉ះពលដល់ការស្រាវជ្រាវចិត្តដឹកជញ្ជូននៅក្នុងការដឹកជញ្ជូនតែកតែមានបាទផលប៉ះពលតែជាមិនផុត អញ្ចឹងដើម្បីជ្រាបថាតើកតាដាច់អតិពលអសមតសតាចាដាច់ចាអផលបះពាល់ឬក៏មានផលបះពាល់ដល់ការសម្ដែងចិត្តក្នុងការទៅវិញជូននឹងមានអីខ្លះ6ហើយយើងនឹងលើកយកពីកតាបះពាល់ដល់ក្រុមហ៊ុនទឹកជញ្ជួនកតាបះពាល់ដល់ក្រុមហ៊ុនទឹកជញ្ជួនមានអ្វីខ្លះគឺមានចំណាយតเตងតនឹងយានជុន បាទចំណាយត定តឹងតនឹងយានយុនការចំណាយកើតឡើងពីការទិញយានយុនបាទឬក៏ភេទតសន្យារបស់យានយុនសម្រាប់ដឹកតំណែងបាទចំណាយប្រតិបត្តិការថេមានថាការចំណាយហ្នឹងគឺត定ជាមួយនឹងកាសជានដ្ឋានស្ថាននីបាទកម្លាំងពលកម្មដែលកើតឡើងនៅពេលយានយុនធ្វើ ឬមិនធ្វើប្រតិបត្តិការបាទនឹងគឺចំណុច6ហើយនៅក្នុង5 6ហ្នឹងក៏នៅមានលើកឡើងពីគេហៅថាចំណាយបាទចំណាយគុណភាពបាទចំណាយគុណភាពជាធម្មតាគឺប្រៃប្រួលទៅតាមកលៈទេសៈបាទជាពិសេសកម្លាំងពលកម្មសម្រាប់ផ្ទុក និងផ្ដុកគឺជាថេគឺជាថេបាទចំណាយការធ្វើដំណើរួមមានថ្លៃរបស់កម្លាំងពលកម្មហើយនិងប្រេងអន្តនៈបាទកើតឡើងចំពោះការធ្វើដំណើឯក ريك នីមួយនេះមួយរបស់ការតកជាងជូនបាទចំណាយផ្សេងផ្សេងគេហៅថា overhead cost ជាការចំណាយមួយ ក១ចំនួនកើតឡើងសម្រាប់ការធ្វើផែនការការធ្វើតារាងពេលបណ្ដាញទឹកចិនជូន1តារាងពេលទឹកចិនជូន1បាទហើយនឹងការចំណាយព័រមៀនវត្ថុ7ដែលយើងនិយាយពីកតាប៉ពលដល់ការសម្រេចចិត្តរបស់អ្នកបញ្ជូនអីវ៉ាន់បាទកតាប៉ពលដល់ការសម្រេចចិត្តរបស់ អ្នកបញ្ជូនអាយវ៉ាន់ហ្នឹងគឺមានដូចខាងក្រោមឬក៏របស់បញ្ជូនរបស់អ្នកបញ្ជូនហ្នឹងណាអញ្ចឹងទី1គឺយើងនិយាយពីការចំណាយដឹកជញ្ជូនចំណាយដឹកជញ្ជូននេះគឺចំណាយសរុបបងឲ្យក្រុមហ៊ុនដឹកជញ្ជូនសម្រាប់ដឹកជញ្ជូនផលិតផលឲ្យអតិថិជនបាទនិងយើងនិយាយពីការចំណាយដឹកជញ្ជូន ចំណាយសននិធិបាទការចំណាយរបស់ការកันកាប់សននិធិហើយវាកើតឡើងដោយបណ្ដាញចង្វាក់គុដ្ឋគុំរបស់អ្នកបញ្ជូនអៃវ៉ាន់បាទចំណាយមធ្យបាយចំណាយមធ្យបាយនេះគឺការចំណាយរបស់មធ្យបាយផ្សេងៗបាទបណ្ដាញចង្វាក់គុដ្ឋគុំរបស់អ្នកបញ្ជូនអៃវ៉ាន់ បាទនឹងយើងនិយាយពីកត្តាប៉ះពាល់ដល់ការសម្រេចចិត្តរបស់អ្នកបញ្ជូនអីវ៉ាន់អញ្ចឹងនៅក្នុងស្លាយដែលខ្ញុំកំពុងតែដាក់តាំងបង្ហាញឲ្យបងប្អូនមើលនេះគឺយើងមាន3ចំណុចតូចណា3ចំណុចតូចដែលយើងលើកយកពីការចំណាយដឹកចញ្ជូនចំណាយសនិធិចំណាយមធ្យោបាយគឺមាន3ហ្នឹងណាបាទឥឡូវយើងថែម ប៉ុន្មានទៀតបាទយើងថែមពីរទៀតយើងថែមចំណាយដំណើរការហើយនឹងចំណាយកម្រិតសេវាកម្មអញ្ចឹងនៅក្នុងបាទនៅក្នុងចំណាយដំណើរការដែលយើងហៅថាការចំណាយរបស់ការផ្ទុកឬការមិនផ្ទុកបញ្ជាហើយនឹងការចំណាយដំណើរការតកតងជាមួយនឹងការដឹកចញ្ជូនចំណាយកម្រិតសេវាកម្ម ការចំណាយនៃលັດតិភាពមិនអាចជួបការបដញ្ញាចិត្តចែកចាយការចំណាយនេះត្រូវបានគេរីកគិតពិចារណានៅក្នុងការសម្រេចចិត្តយុទ្ធសាស្ត្រការធ្វើផែនការហើយនឹងការប្រតិបត្តិការនិងប្រតិបត្តិការបាទអញ្ចឹងបងប្អូនបានជ្រាបហើយថាអឺចំណុចទី5ដែលយើងលើកយកពី កតាប៉ះពាល់ដល់ការស្រាវជ្រាវចិត្តជូននេះគឺមានទាំងអស់2ចំណុចបាទមាន2ចំណុចដែលយើងលើកយកពីបាទកតាដែរគេថាមានផលប៉ះពាល់អីខ្លះបងប្អូនបានជ្រាបហើយណាមានថាវីដេអូទាំងពីរតែញែកហ្នឹងលើកឡើងពីកតាប៉ះពាល់ដល់ការស្រាវជ្រាវចិត្តជូនលោកបាយដឹកជូនដែលបងប្អូនបានជ្រាប បងប្អូនបានស្គាល់ពីផ្លូវអាកាសថាជាមជ្ឈបាយដឹកជញ្ជូនដែលមានហានិភ័យតិចតួ ई បំផុតបើធៀបជាមួយនឹងមជ្ឈបាយដឹកជញ្ជូនផ្សេងផ្សេងទៀតហើយការដឹកជញ្ជូនតាមផ្លូវអាកាសនេះគឺមានការចំណាយខ្ពស់ហើយនឹងសាកសមបំផុតសម្រាប់ផលិតផលមានតម្លៃការដឹកជញ្ជូនតាមផ្លូវអាកាស មានការចំណាយថេទៀបជាងមជ្ឈបាយដទៃទៀតដូចជាការដឹកជញ្ជូនតាមផ្លូវដែកបាទផ្លូវទឹកនៅបំពង់នំព្រេងឬក៏ឧស្ម័នប៉ុន្តែមានបម្រែបំរួលខ្ពស់ណាស់ដែលជាលទ្ធផលមកពីការចំណាយលើប្រេងអ៊ីនធឺណិតការខែតួម នឹងកម្លាំងពលកម្មរបស់ក្រុមអាកាស៊ីនិកការដឹកតំនិញតាមផ្ទៃអាកាសចំណាយពីលតិចជាងហើយនឹងលឿនជាងបើធៀបទៅនឹងមធ្យោបាយដឹកជញ្ជូនផ្សេងៗបាទការដឹកតំនិញតាមផ្ទៃអាកាសនឹងគឺចំណាយពីលតិចជាងហើយនឹងលឿនជាងបើធៀបទៅនឹងមធ្យោបាយដឹកជញ្ជូនផ្សេងៗបាទ ចឹងបងប្អូនបានជ្រាបហើយថានៅប្រទេសកម្ពុជារបស់យើងនេះគេថាមជ្ឈបាយនៃការដឹកជញ្ជូនតាមផ្លូវអាកាសនឹងក៏មានសន្ទុះបាទកើនឡើងគួរឲកត់សម្គាល់ផងដែរឥឡូវយើងមើលផ្លូវទឹកផ្លូវទឹកគឺជាមជ្ឈបាយដឹកជញ្ជូនដល់ចំណាស់បំផុតបាទវាគឺជាមជ្ឈបាយយឺតចាយបំផុតនិងពលយេ ពេលច្រើនកើតឡើងនៅតាមកំពង់ផែបាទជាទូទៅការដឹកជើងជូនតាមផ្លូវទឹកអាចផ្ដុកបានច្រើនជាមួយនឹងការចំណាយទៀតការដឹកជើងជូនតាមផ្លូវទឹកអាចមានបញ្ហាប្រឈមមួយចំនួនដែលកើតឡើងពីកចោរភចុសតកោរលឹកសមុទ្រហើយនិងចៅសមុទ្រជាដើមហើយនេះជារូបភាពបាទរូបភាពកំពង់ផែ ជារូបភាពកំពង់ផែឲ្យបងប្អូនធ្លាប់បានអញ្ជើញទៅកំសាន្តនៅខេត្តព្រះសីហនុខេត្តព្រះសីហនុឬក៏ទៅគេថាបំពេញការងារផ្សេងផ្សេងនោះប្រកាសជិះឃើញសកម្មភាពដមមីញឹកនៃកំពង់ផែស្វ័យຈັດបាទព្រះសីហនុខេត្តព្រះសីហនុរបស់យើងបាទឲ្យយើងនិយាយពីផ្លូវរត់ភ្លើងបាទយើងនិយាយពីផ្លូវរត់ភ្លើងជីតូទៅ ការដឹកជញ្ជូនតាមផ្លូវរដ្ឋផ្លើងຕົកបានបរិមាណច្រើនមានចំណាយផ្លូវវែងនិងចំណាយតិចបាទមតិបាយនេះដឹកជញ្ជូនមនុស្សហើយនិងសម្ភារៈហើយមានទូនេតិយាងសំខាន់មួយនៅក្នុងសកម្មភាពពាណិជ្ជកម្មរបស់ប្រទេសមួយវាគឺជាប្រភពដ៏សំខាន់នៃការផ្គត់ផ្គង់ បាទមុខតំណែងសំខាន់សំខាន់ដែលត្រូវបានកេដឹកជញ្ជូនឆ្លងកាត់បណ្ដោយហើយនឹងតឹងរបបប្រទេសមួយផ្លូវរត់ផ្លឿនហ្នឹងក៏ជាការដឹកជញ្ជូនគេថាជាមជ្ឈបាយដឹកជញ្ជូនដែលកាត់បន្ថយអូស្ម៉ានពុលនៅក្នុងបរិធានបាទហើយថ្លៃដឹកជញ្ជូនទៀតទៀតផងអញ្ចឹងជាមានផ្លូវដៃមិនត្រឹមតែកាត់បន្ថយអូស្ម៉ានពុល នៅក្នុងបរិធានបាទជួយឲ្យការរស់នៅរបស់ពជាពលរដ្ឋនឹងគឺកាន់តែមានភាពល្អប្រសើរបាទមិនត្រឹមតែផ្ដោតទៅលើថ្លៃដឹកជញ្ជូនទៀតប៉ុណ្ណោះទេគឺថាក៏អាចចង់និយាយថាក៏អាចធ្វើឲ្យការទានាបាននៅគុណភាពឬក៏ស្ថានភាពនៃផ្លូវបាទផ្លូវផ្លូវដែលយើងត្រូវដឹកណាផ្លូវជាតិសំខាន់សំខាន់នោះហ្នឹង ដែលសាតំនឹងទុនធុនតំនឹងជាច្រើនត្រូវបានបង្វែរមកដឹកនៅលើផ្លូវដែកបាទបើទោះបីជានៅក្នុងប្រទេសយើងយើងមើលឃើញថាការដឹកជញ្ជូនតាមផ្លូវដែកនេះនៅមានសម្ភារជឿតបាទនៅមានលម្អឿនជឿតប៉ុន្តែវាបានចំណេញដល់សេដ្ឋកិច្ចជាតិបាទចំណេញទៅដល់ផ្លូវជាតិរបស់យើងបាទកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងបញ្ហាផ្សេងៗនៅតាមដងផ្លូវ អ៊ីចឹងមកដល់ពេលនេះយើងមើលឃើញថារដ្ឋថាវិបាលរបស់យើងគឺថាកូកំពង់តែគេថាកិត្តគូក្នុងការស្តាអឺផ្លូវរត់ភ្លើងបាទដូចជាពីកំពង់សោមកភ្នំពេញពីកម្ពូតបាទពីភ្នំពេញទៅអឺបាត់ដំបងពន្ធីមានជ័យប៉ោយប៉ែតដែលជាមជ្ឈមណ្ឌលក្នុងការទឹកជូនដែលគួរម្ដងសំខាន់មិន អឺកត្តានៅទីនេះគឺថាផ្ដោតជាសំខាន់ទៅលើការដឹកជញ្ជូនទំនិញបាទទៅលើទំនិញហើយសម្រាប់បណ្ដាប្រទេសដែលមានភាពជឿនលឿនការរីកចម្រើនលឺជឿនឹងគឺថាឬក៏យើងនិយាយថាគេដើរទៅមុខមួយចម្ហិនជាងយើងដោយសារតែយើងមានសង្គ្រាមអញ្ចឹងគេបានប្រើប្រាស់នៅរថភ្លើងលបឿនលឿនសម្រាប់ការដឹកជញ្ជូនហ្នឹងផងដែរ ហើយលើកឡើងពីមជ្ឈបាយដឹកជញ្ជូនដដដែលប៉ុន្តែលើកយកពីផ្លើគូកបាទផ្លើគូកគឺជាមជ្ឈបាយដែលពេញនិយមបំផុតក្នុងការដឹកជញ្ជូនជាមួយនឹងកម្ណានចរន្តដងនៅក្នុងសកម្មភាពឧស្សាហកម្មហើយនិងកសិកម្មមជ្ឈបាយនេះបានសម្រេចកិច្ចការដឹកជញ្ជូនតំណែងយ៉ាងមានប្រសិទ្ធភាពគុណសម្បត្តិ នៃវិជ្ជាបាយនេះគឺថាមានភៀបបត់បែនបាទលឿនមានហានិភ័យនៃការពន្យាពេលតិចបាទសេវាកម្មដល់ទីកន្លែងឈានទៅដល់កន្លែងដាច់ស្រយ៉ាលហើយនឹងធ្វើចលនាពីអ្នកបញ្ជូនទៅអ្នកទទួលទៅដល់អ្នកទទួលចឹងចាំមើលរូបភាពនេះណាយើងមើលរូបភាពបាទ ដុំមមីញឹកនៃការដកជញ្ជូនតាមផ្លូវជាតិរបស់យើងគឺផ្លូវគោកហ្នឹង។បាទហើយជាមើលមួយទៀតគឺយើងនិយាយពីបំពុងនាំព្រេងឬអូស្ម័ន។បំពុងនាំព្រេងឬអូស្ម័នហ្នឹងត្រូវបានគេប្រើសម្រាប់ដឹកជញ្ជូនព្រេងដោយរោងចក្រចម្រាញ់ព្រេងសាធារណៈនិងឯកជន។ បាទជានិចជាកាគឺថាពូវាត្រូវបានគេប្រើសម្រាប់ដឹកជញ្ជូនសារជាតិគីមីវត្ថុធាតុដើមដុំសម្ងួតដូចជាស៊ីម៉ងដូចជាมะ सा 우និងទឹកនៅក្នុងទីក្រុងឬរដ្ឋធានីបាទមជ្ឈបាយនេះគឺខុកគេនៅក្នុងការព្រាបធៀបបាទឈ្មោះមជ្ឈបាយដទៃទៀត គុណសម្បត្តិជាមូលដ្ឋានគឺពូវាកាត់បថយចំណាយប្រតិបត្តិការគុណវិបត្តិរបស់យើងគឺកង្វះខាតភាពបត់បែនដែលវាអាចដឹកនាំបានគេថាដឹកបានតែអូស្មန်ហើយនឹងវត្ថុរាវតែប៉ុណ្ណោះបាទចំណុចទី7នាយិតិខ្លីៗនាយិតិដល់សេដ្ឋសាស្ត្រដឹកជាជូន ហើយនៅក្នុងហ្នឹងគឺយើងមាន3 slide ដែលលើកឡើងពីកត្តាដែលជាអតិពលឬសេដ្ឋសាសដឹកជញ្ជូនបាទគេហៅថា transport economics បាទអញ្ចឹងទី1គឺយើងនិយាយពីចំណេចំណាយគឺជាអតិពលដែលសំខាន់មួយលើការចំណាយនៅពេលដែលវាគឺជាអ្នកចៃចាចផ្ទាល់ចំពោះការចំណាយប្រែប្រួល បាទដូចជាកម្លាំងពលកម្មប្រេងឥន្ធនៈហើយនិងការថែទាំបាទយើងនិយាយពីតំហុំវាអាចសម្រាប់បានដោយបង្រួមចូលគ្នារវាងការปลุกតូចជាងជាមួយនឹងការปลุกធំជាងដើម្បីទទួលបានផលប្រយោជន៍របស់សេដ្ឋកិច្ចបាទតំហុំហើយ មួយទៀតគឺយើងនិយាយពីដងស៊ីតេដងស៊ីតេផលិតផលឬទំងន់ផលិតផលអាចត្រូវការឡើងនៅក្នុងការផ្ដុកពេញមួយរយជនសម្រាប់ការប្រាប្រាស់សមត្ថភាពបរសាជាងដល់សមត្ថភាពរិះសាទុកគឺយើងសម្ដៅទៅលើទំហំរបស់ផលិតផលនៅរបៀបដែលឪវីប៉ពល់ដល់ការប្រាប្រាស់ ទីតំណេរបស់ជំនុនដល់ការប្រើប្រាស់នៅក្នុងការផ្គុកតំណេញវាសំខាន់ណាស់បាទនៅក្នុងការប្រើឧបករណ៍ដូចជារ៉តិសរុញបាទសំជឹងគឺមានតាអញ្ចឹងមានតែរ៉តិសរុញហ្នឹងនៅតាមភាសាទំនើបនៅតាមការដឹកជញ្ជូនណាបើជើងនិយាយពីបំដលទាំងនេះគឺជាលក្ខណៈរបស់ផលិតផលដែលរងការខោចខាត់ដោយ អបត web ហេតបាទខូចខាតទៅក៏គេជិញសងឬល្អតបាទបើជាងនិយាយពីកតាទីផ្សាកតាទីផ្សាកតាដូចជាចំណែកនឹងសម្បតលផ្លូវផ្លូវដឹកជញ្ជូនសំដៅលើការធ្វើចលនារវាងចំណុចចាប់ផ្ដើមហើយនឹងចំណុចគោដៅនៅពេលដែលយានជនមួយត្រូវបានគេបញ្ជូនពីចំណុចចាប់ផ្ដើម we អាចត្រឡប់មកវិញទេឬមកផ្ដុកឡើងវិញដែលអាចសមសមតល់នៅក្នុងតម្រូវការបាទនៅក្នុងទីតាំងផលិតនិងការប្រើប្រាស់